នេះបងប្អូនកំពុងតែរៀបចំតម្លើងទ្រុងមាន់ថ្មីយើងធ្វើពីរជាន់ណាហើយទទឹងហ្នឹងយើងធ្វើ1ម៉ែត្រហើយបណ្ដោយនេះគឺយើងធ្វើ2ម៉ែត្រកម្ពស់40សង់ទីម៉ែត្រហើយយើងធ្វើនេះគឺសម្រាប់ដាក់កូនមាន់ពេលញាស់ណាហើយយើងដាក់សំបុកហើយមកជាន់លើគឺយើងអាចដាក់មេមាន់ក៏បានឬក៏មាន់ឈ្មោលក៏បានដែរពួកធំធំណាហើយយើងពាត់សណាន់ទេបងប្អូនពេលអាលើនេះយើងក្រាអឺតង់ឬក៏ស័ង្កសីណាដើម្បីកុំឲ្យជក់អាចដាក់ក្រោមហ្នឹងទៅពេលយើងអត់ក្រាអញ្ចឹងធាក់ក្រោមហ្នឹងប្រឡាក់ហើយយើងដាក់ថ្នាញ់ពាត់ជុំវិញឲ្យមានខ្យល់ចេញចូលណាសំណុកយើងលើកចល័តបានណាបងប្អូនណានេះរៀបចំហើយឯងបងប្អូននៅតែពាត់ថ្នាញ់យកទេហើយទ្រង់ធំគឺនៅខាងនេះបងប្អូនអត់ទាន់ធ្វើបរិចបន្ថែមទេទ្រង់មកនេះព្រោះខែនេះគឺខែវស្សាខែទឹកឡើងទឹកកំពុងតែឡើងអញ្ចឹងទៅធ្វើមកល្មមទេនោះមាន់មិនច្រើនទេបងប្អូនទេចាំមាន់ស្រែមើលខ្យល់មេរត់តែភ្លៀងទេបងប្អូនទេខ្យល់ខ្លាំងមែនទែនអូដើមអស័យឯងចង់អស័យនេះមាន់បងប្អូននេះមាន់ឈ្មោលនោះមាន់មេក្រមុំអានេះក៏មាន់ឈ្មោលកន្លោះដែរអត់ទាន់ចាស់ខែចាស់ឆ្នាំទេមាន់ទឹមធំតែជន់បានទេបងប្អូនជន់មេក្រមុំមេចាស់អីមេមាន់ចាស់អីជន់បានហើយមេមាន់ក្រមុំនេះចិត្តពងបងប្អូននេះធាត់ល្អណាស់មកនេះមករកចំណីបានបាច់ចំណីហើយចំណីគឺមានចំណីទិញមកពីសាហើយនឹងចំណីពោតលឿងពោតក្រហមបងប្អូននេះកិនទុកឲ្យកូនមាន់ផងកូនមាន់នៅក្នុងទ្រុងរុះស្នាញ់ចេញវិញហើយព្រោះមេឃរកភ្លៀងទឹកលិចផងពេលអញ្ចឹងទៅយើងក្រងអញ្ចឹងទៅស្រួលបាច់ចំណីហ្នឹងចាំថ្ងៃចាំទឹកកម្របាទកូនមាន់ស្បុកបងប្អូនស៊ីឡើងសាំហើយចំណីពោតក្រហមឃើញអត់ទៅស៊ីតខៀវតចំណីប្លែកទៅកាត់ស្លាបកុំឲ្យផ្កែហើផ្កែលោតពេកបងប្អូនណាមេសមេចាស់នេះក៏ពីរជាន់ដែរបងប្អូនពណ៌ស្រឡាញ់ខ្មៅនេះមកសបុកវ៉ាគាត់ឲ្យមកតន់ហ៊ានទិញដាក់ថែមខ្លាចបាទបាទប្រុងទិញមេមកសបុកមានកូនតែគេអត់លក់គេលក់មេក្រមុំវិញងាយលក់ទេគេខ្លាចផុតពូជមាន់គេដែរស្មូទិញមកមួយស្មូមុំហើយគេដើរទិញមាន់រាប់ព្រឹកឯងមាន់ផ្លែសួរខ្លះមានមាន់លក់1គីឡូ18000អត់ថ្លៃដែរណាបាទបាទនេះមកនៅខាងនេះផ្អើមនុស្សបងប្អូនមករត់មកនេះចំណីពោតក្រហមអត់ទាន់កិនណាបងប្អូនយើងប្រលេះក្របនេះត្រូវទឹកភ្លៀងដល់ពេលអញ្ចឹងយើងហាបើអត់ហាទេដោះផ្សិតដោះខូចគូគ្នាគេនេះ តែណាតែណីបដើគ្នាដូចប្តីប្រពន្ធចឹងមន់នេះមន់ខែចឹងបងប្អូនដូចមន់ចឹមអាមន់ចឹមយកសាច់ហើយមន់បីសាសអីហ្នឹងបាយតែសេណៃហៅចឹងរត់មកមន់ខែអត់ទេផ្អើខ្លាចមនុស្សនោះចេញមេចាស់ចេញកូនមន់អ្នកស្រុកភូមិមកដែរស៊ីចំណីឯង។